ជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកទៀតហើយគឺអានរឿងតរបស់យើងគឺរឿងជួថោទន្សាយ100ភេជីច្រូតបលាំងចាតើមកខ្ញុំនឹងចូលរឿងតរបស់យើងយើងណាតាចាប់ផ្ដើម start ពស់ច្លាស់សោះណៅនាំគ្នាជីច្រូតបលាំងតនគឺណៅនាំគ្នាផកែលតកតមងអង្គដោយក៏វេនជួថោម្រងពេលជួថោជាជាតក់បនអង្គដោយទន្សាយបាយអូយក៏អ៊ីបងតាន់ហើយក៏ជាក្លងសិនដឺណៅបលជាទួចមីជួថោពេលជួថោណៅអង្គដោយចែនណៅបាយគឺពើនតចាដោយអូគឺពើពើកាប់ប៉ោះសិនទន្សាយណៅពើជួថោកាប់ប៉ោះកណៅបាយយ៉ាគឺជាបោកបៀកជ្រុតបលាំងតាន់សិនកណៅបលជាបនជ្រូតបលាំងជាក្រោយពេលទន្សាយណៅបលចូលតក់បនជ្រូតក៏មោះភេរួយបាយមងទាជាថ្ងៃនេះបឿនតចាដោយប៊ីអឹងឆ្លើយបាយហើយមិនដឹងអឺក៏ទន្សាយណាបាយថ្ងៃនេះគឺទាយបាយច្បាស់ក៏បឿនប៉ោះចាហើយពេលតក់មងចាដោយណៅនាំគ្នាជាចាដោយក៏ភេណៅមកជួសថៅបាយណាថ្ងៃនេះបឿនតចាដោយជួសថៅណៅឆ្លើយបាយចាបាច់សាច់ប៉ោះក៏ភេបាយយ៉ាទន្សាយម៉ៃពកែណោទាយក្រៃរាល់ថ្ងៃពេលសង់ពេលសង់ភេបាយយ៉ាងអឹងក៏ណៅអឹកឆ្នាប់មែនទែនក៏ណៅនាំគ្នាជាចាដោយពេលចាដោយរួចណៅនាំគ្នាជាជួតតាន់ថ្ងៃនេះគឺសូមអានតពេលស្ដៅណៅបិចគួទន្សាយណៅគិតបាយយ៉ាឆ្លាស់ក្រៃវេនគឺម្រងតើក៏បឿនតចាណៅគិតបាយណៅគិតដួញពោះឆ្លាស់សោះណៅនាំគ្នាជ្រួតបលាំងតិបនណៅតាន់ពេលតក់មងអង្គដោយទន្សាយណៅចៅអង្គដោយគិតបាយយ៉ាគឺវយ៉ាងនេះបឿនតចាដោយអូគឺជាកាប់កាយ៉ាងភេសិនក៏ណានាំលូតមូតដាក់ពើកាប់កាក៏កាប់បឿនក៏ទន្សាយណៅគិតតាន់បាយយ៉ាគឺវយ៉ាងនេះកៃអូគឺជាកាប់ប៉ោះយ៉ាងប៉ោះយ៉ាងជុះថៅសិនណៅជាប៉ក់ជាប៉ក់ពើពើប៉ោះពើប៉ោះមួយកំពុងកចាសឹមណៅមួយកាប់ប៉ោះតិយើងក៏ប៉ោះណៅធាក់ទន្សាយខ្ទតថយក្រោយប៉ក់បោកឬត្នំលងទន្សាយណៅបាយបាក់ចិត្តស្នាប់ណៅក៏ណៅអ៊ីលឹមបោកឬត្នំលងកណៅថ្កោគិតគឺវយ៉ាងនេះម្រងណៅគិតពើអន្ត្រួយអូអន្ត្រួយណៅកតតអនលិចរៀលក៏វយ៉ាងក៏វយ៉ាងអឹងសិនណៅអែលដេះចៅណៅខំខ្នាញ់ក៏ណៅបាយក្តតគឺលុះក្លងប្រាច់ក្តតលុះក្លលុះប្រាច់អឺបឿនតឌីដេះណៅអឹបលឹងបង្ខៅក៏ណៅច្បងបាយយ៉ាមិនដឹងបឿនមហូបអនប៊ីអឹងចាហើយមងគឺវតាំងក្រិនសិនទូងណៅច្រកឬកើតមងចាដោយជួថៅរួយភេណានាំគ្នាចូលពេលចូលតក់ពើទន្សាយទន្សាយបិចគួក៏ជួថៅមកទន្សាយបាយណាថ្ងៃនេះបឿនតចាដោយក៏ទន្សាយឆ្លើយបាយចាភីភីអឹបអឹមហើយមងអឺមងមងចាញងជាកើមួយឆ្អបអឺទន្សាយណៅវតាំងបិចកឹះសេះបាយមងចាក្លងគឺជួថៅមកបាយម៉ៃបាយយ៉ាងនេះមើលតអឺកើអ៊ីប្លចេះក៏ជមុងពះដាស់ប៊ីអឹងប៊ីអឹងរៀបតឹងចាក៏ទន្សាយបាយតាន់មងចាក្លងគឺជួថៅមកតាន់ណាម៉ៃភីភៈដាក់តបឿនឆក់ស្នាប់យ៉ាងនេះនាំទន្សាយឆ្លើយបាយមកកើតដាក់តអឺចាជាចាជាហាបឿនជាជូនបលាំងជួថៅរៀបតឹងចាណៅគិតពើ ពើលឹមទន្សាយសសេះបាយទន្សាយសេះបាយមងចាក្លងគឺចុះថៅច្លក់ឬទន្សាយកណៅនាំគ្នាពោលតេះទន្សាយទន្សាយណៅបូលជាបនច្រូតប្លាំងចាអរគុណខ្ញុំសម្រាប់រឿងនេះខ្ញុំអានត្រឹមនេះទេនៅសល់អត់ទាន់ចប់ទេនៅសល់ខ្ទង់មួយវគ្គទៀតចាំថ្ងៃស្អែកខ្ញុំអានបន្តទៀតសូមអរគុណសូមជម្រាបលាបាយបាយ goodbye, good luck.